មកបងប្អូនមកស្គាល់អ្នកផុសវីដេអូដំបូងគេនៅលើ YouTube តិចលេ YouTube យូរហើយមើលវីដេអូ YouTube យូរហើយអត់ដឹងណាគេអ្នកផុសវីដេអូដំបូងគេនៅលើ YouTube ចោះអ្នកដែលផុសវីដេអូដំបូងគេនៅលើ YouTube គឺមានឈ្មោះថាអឺឆាវិតបាទដែល channel របស់គាត់មានរហូតដល់5.5លាន subscriber ហើយគាត់ផុសមកវីដេអូហ្នឹង ត្រឹមតែ19វិនាទីទេបងប្អូនមានអ្នកមើលរហូតដល់361លានអ្នកហើយមានអ្នក like រហូតដល់17លាន like និងមានអ្នក comment រហូតដល់10លាន comment បងប្អូនហើយវីដេអូរបស់គាត់ហ្នឹងគឺផុសកាលពីថ្ងៃទី24ខែមេសាឆ្នាំ2005គឺជាបរិបទដំបូងបំផុតដែលផុសវីដេអូនៅក្នុង YouTube ហ្នឹងហើយបងប្អូនហើយបើសិនជាបងប្អូនចង់ search មើលបងប្អូន search ឈ្មោះគាត់ទៅឈ្មោះគាត់អឺ Jawed J A W E D បាទគឺមានចំនួនអ្នក subscribe 5.5លាន subscriber ហើយអញ្ចឹងអានេះគ្រាន់តែជាវីដេអូប្រាប់បងប្អូនពីអ្នកដែលផុសវីដេអូមុនដំបូងគេបំផុតនៅក្នុង YouTube ហើយសម្រាប់បងប្អូនចង់ធ្វើ YouTube បងប្អូនព្យាយាមផុសដែរទៅគង់តែថ្ងៃណាមួយយើងទទួលបានអ្នកមើលច្រើននោះទេអញ្ចឹងអរគុណជួបគ្នានៅវីដេអូក្រោយ។